តើគ្នាមួយថៃទៀតហើយនំគ្រក់ហ៎បោះថៃឬបោះខ្មែរនេះថៃគេថានំគេណាអូតាគួនតាគួន3000តាគួនបានកន្លងបំលើមានចិត្តជើងហ្នឹងដាក់500មានដាក់ចងត្រីជាប់ហ្នឹងផងមានស្មៅអូអានេះបានតកោបុកឆ្ងាញ់ចេកខ្ចីបានដែរចេកខ្ចីបានដែរបុកតាមឯនោះមានអីក៏មានដែរបងទុំនេះកាប់អោបគាត់បានហើយយកមិញរវល់ហើយអីយកមិញមកចង់5000អានេះយកទៅប្រឡាក់ទៀតប្រឡាក់បានថាគ្រឿងបានទេបងអានេះពេញតាពាំងនឹកឃើញប្រហប់ច្រាំបដោយជាឆែអានឹងដាក់មើលទៅទិញបានទៅខំញ៉ាំបាល់ប្រទេសបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទពេជ្រសុភាដែលផ្សាយនៅលើទំព័រ Facebook ចៅតាពេជ្រឬក៏ Channel YouTube ចៅតាពេជ្រចៅតាពេជ្រ Vlog ថ្ងៃនេះសុកចិត្តមិនកេងប្រលឹមឡើងទាញម៉ូតូប្រៃទៅថតថ្ងៃរះនៅឯផ្សារបឹងរៀងហើយក៏ថតទៅទៅភាពអាជីវករលក់ដូរនៅក្នុងផ្សារបឹងរៀងតែជាអកុសលមិនបានថតថ្ងៃរះទេដោយសារតែពពកអាប់អ៊ូខ្លាំងពេកសារតែដេកលក់ទីលក់ខ្ជិលដេកបាច់ចាំទៅជ័យការងារអីឲ្យជោគជ័យទៅការងារដេកអត់ជោគជ័យផងណាអាជីវកម្មដេកធ្វើមិនធ្វើទៅតាមទៅវាទៅទៅស្ទុយយើងកំពុងតែធ្វើដំណើរនៅលើផ្លូវ57ឆ្ពោះទៅកាន់ភ្នំសំពៅប៉ុន្តែផ្សារបឹងរៀងមិនមែននៅភ្នំសំពៅទេគាត់ទៅតាមផ្លូវទៅភ្នំសំពៅផ្សារបឹងរៀងស្ថិតនៅក្នុងភូមិបឹងរៀងឃុំអូម៉ាល់ស្រុកបណ្ណន់ខេត្តបាត់ដំបងអញ្ចឹងកូនដៅរបស់ខ្ញុំថ្ងៃនេះចង់ដល់បងប្អូនទៅមើលផ្សារបឹងរៀងឬក៏មើលថ្ងៃរះនៅតាមផ្លូវស្រែក្បែរបែរនេះនេះជាជីកកង់តាមតាមដល់ទៅដល់អត់ទេមើលក្លោកផ្លាក់សក់តារហូតអញ្ចឹងហ្នឹងណាហើយដាក់ផ្លាក់ឯក្រោមព្រឹកគេកាត់ប្រែកង់ដាក់ផ្លាក់សាលាថាទៅថាផ្លាក់ទីសំសាទីផៃខ្ញុំមិនដឹងតែណាដល់បងប្អូនទៅសាតែយើងតាមទីទៀតបាទេអីធ្វើមកហូតបាទជាងនៅម្ដងនេះបាទ
សូវជាមានគ្រឿងម្លាស់ច្រើនទេគាត់ទៅថ្ងៃក្រុមតោលោកវិបត្តិសង្គមមានសាចល័តសាដាក់លើតោព្រះបងប្អូនបានឃើញហើយអាហ្នឹងកំពុងតែពេញស្អាតហើយថ្ងៃនេះហ่าក៏ប៉ុន្តែពពកវាច្រើនទៅឧស្សាហ៍ដឹងមិនចឹងThank you.
បងមកចានសិនចាំខ្វាយឃើញខ្វាយតំណងអានេះមកចានម៉ានអ៊ំចាន2000អូនចាន2000ចាខ្វាយ500អានេះមានបបមន់របស់ជ្រុកនិងគុយទាវចាក់ខ្វាយនេះអមល្អបបោះដាក់ទីឆាយដែរទីឆាយអត់មានធំផងណាឡាប់ទៅញ៉ាំទៅកន្លែងគេដាក់ឈ្ងុយឆ្ងាញ់ហ្មងមានតាណាបាទទីគួយអីតែគេបាទខ្ញុំញ៉ាំកន្លែងនោះគាត់ដាក់មកឈ្ងុយអានេះមិនសុយណាអាមួយទៀតគេហៅជីឆាយជីឆាហ្នឹងដែរមើលកាទៀវក៏គេដាក់ដែរហ្នឹងបាញ់សុយត្រូវជាមួយកាទៀវសុកថ្លៃហ្នឹងបាញ់សុយពិបាកដាំរវល់តែកនិចមៃក្រូហ្វូនចំណាយពេលចង់កន្លះម៉ោងកនិចអត់បានទៀតនឹងថាវាបញ្ហាអីដាច់ម្ដងហើយយូរតែឲ្យហាងគេកនិចឲ្យបានម្ដងហើយឥឡូវដាច់ម្ដងទៀតដាច់មកក្រាប់នៅមកក្រាប់ប្រេន
DJI ហ្នឹងឡូវបាច់ថាអត់ប្រើមៃក្រូហ្វូនទេចូលទៅទិញវ៉ាន់ឲ្យបងប្អូនមើលទាំងអស់គ្នាបងនេះមកដល់ជួបមកអំកំពុងចាក់នំជាជៀនប្រឡងជៀនសំអាំងកាហ្វេទីចូលខាងនោះឲ្យមុខទៅមុខវិញចូលពីមុខផ្លូវធំហើយចាំចូលក្នុងផ្សារមាននំមានបន្លែមានត្រីសាច់ដាក់ឆាត្បូងគឺតែបន្លែម្ដងមានទឹកបាត់ហើយសម្ងមានទឹកបាត់ដែរអូថាតែខ្ញុំចូលចិត្តហើយនេះសម្ងអានេះសម្ងឬក៏អីគេសម្ងមិនសម្ៅទេសម្ងសម្ៅធំជាងនេះអូលក់មិនវិញគីឡូ80គីឡូ80មានណាតែមាននេះណាថ្លៃហ្នឹងថ្លៃធម្មជាតិសុទ្ធអូនចង់បាត់ពូជអស់ហើយធម្មជាតិសុទ្ធហ៎មានអ្នកដាំអត់ដល់ថ្ងៃមានអ្នកដាំទេអានឹងវានៅក្នុងព្រៃដែរបាទជឿថាធម្មជាតិមានអ្នកដាំហើយអាខ្លះអត់ធម្មជាតិទេបាទបែពីកោះកឡោមកមែននេះអូបាទចោលខ្លាអត់ទៅទិញបានពីបីខាំញ៉ាំបាល់ឡាទេអត់ទេយកតែប៉ុណ្្នឹងមកណាខ្ញុំថាជួតតែ3 4ខាំផងបានណាមានពោតស្ងោរផលិតនេះចងជាមួយនឹងអមស្រីអត់ដាក់500អត់មានដាក់ចងត្រីជាប់ហ្នឹងផងទៅដល់បោះចូលឆ្នាំងផ្លោកដាក់វិជ័យអំបិលអត់លុយទេបងគ្រក់គ្រក់ឥឡូវគេកំពុងដដើមគ្នាមួយថៃទៀតហើយនំគ្រក់បោះថៃឬបោះខ្មែរនេះថៃគេថានំគេណាសួរតបនំអាំងបាយសំអាំងនេះដល់ហើយមកដល់មានដែរកាលណាគេអត់លក់លរៀនហ្នឹងលក់លសាបអំលក់ដាច់អស់លេងហើយសន់តិចបាទយកទៅទាំង
ឃើញតាពាំងនឹកឃើញប្រហុកច្រាំបដោយមកមកមកដុំហ្មងតាពាំង1000ហ្មង1000ណាចង់ច្រាំប្រហុកបដោយនេះទឹកបានបិទដុំឡើយចិច្ចប្រហុកញ៉ាំចុះអាបកស្រាច់នោះលុបមិន50គីឡូ50អានេះរសជាតិវាប្រៃមែនអានេះវាស្លោះស្ងោអូស្ងោឲ្យមែនត្រាំហ្នឹងអេបាទបាទបាទមានខ្ញុំយក3ដុំអីហ្នឹងអើមានលុយណាតិចនេះអស់មកកណ្ដោហើយនេះអត់លក់ទេហ៎3អាឡូអត់ខ្វល់ដាក់ដាក់4ដុំមកកុំឲ្យអ្នកលក់ថាយើងទិញតិចពេកខាតខំគាត់អូខ្ញុំយកបាក់ដៃទៅវិញហើយសារអត់ហើយញ៉ាទិនបានអត់ញ៉ាទិនណាផ្លិចហ៎មានផ្លិចខ្ញុំមកទាស្អែកញ៉ាវ៉ាន់គាត់ថាក្រដៃឈឺយកអត់បានច្រើន1000អឺសល់តែ6000ហ្នឹងតិចអីបានទៀតនេះអេច្រកស្រាច់មកបានអ្នកទិញមកស្លឹកអីញ៉ៃញ៉ៃបងមុនមិនស្អំល្អឃើញស្អំក្លៀនស្ងោស្អំទីទៅតែរបស់ចុះចិត្តមកកឡោម៉ានស្អំមកអូពីខាន15ថ្លៃតាបេះព្រឹកបេះល្ងាចអូតាមមកសិនខ្ញុំទៀងខ្ញុំមានស្អំណែមិនដឹងលោះចាំមើលផ្ទះសិនអីមិនអានេះទឺទឺជាងអានោះអីធំជាងអានោះអានេះទៅពេញផ្អែមទេអូមានទាំងផ្អែមទៅទៅពេញមកជូននេះតែស្រោតស្រោតតិចយូរពេកបាទអ្នកលក់អស់ហើយអស់ memory ទៀតនេះប្រហុកមិនខ្ញុំតិចបានតាពាំងហើយនៅតែអ្នកលក់ប្រហុកនេះដងចាំមកប្រហុកឡងដងអ្នកលក់អត់បច្ចុប្បន្នខ្ញុំអត់តិចអត់ណាជួយតិចតិចតាពាំងនេះតាពាំងតិចដូចហើយអត់ជួយតិចខ្ញុំផងខ្លាចតិចខ្លាចទៅតិចតាពាំងហើយតិចតឡាច់ជលក់ជាមួយប្រហុកមិនកើតទិញបានសមោហើយនឹងតាពាំងហើយរមមើលអីបន្ថែមដូចឆ្មាឲ្យងៀងអញអូមកសិនចាំគិតថាថ្មីរូប3000 3000ខ្លាចអស់ថ្មទៅសាប់មាននេះតំណងណាអេឈ្ងុយកាហ្វេតារាគេឆុងនេះតាពាំងជ្រក់តាពាំងត្រាំជីសជីបាហាក្លៀនសឡោបាហាមានចាំណាពត់ស្ងោកាចដល់ហើយដំឡូងស្វាអត់ទេនេះអាមេរិកមើលអានេះមិនអីនិយាយទៅកាន់នេះអាមេរិកអត់
ពេលខ្លះខ្ញុំថតទៅអ្នកអាមេរិកមកគាត់ថាអឺធ្លាប់ឃើញឲ្យ10រៀលនេះមែនតាខ្ញុំអត់កុហកទេអឺមានផោះតាំងរស់មានសាក់សៃរស់ហ่ะអើប្រាប់អត់ជឿដល់មកជុំមុខនេះខាងក្នុងលក់ខោអាវរួយលពៅលក់តផ្កាកាលពៅកាផលិតអត់ត្រឿណងឯងមើលស្មានលពៅមកយកសិតនេះគេច្រកមកថងមក1000យកទៅថងចង់ជួយទិញដែរតែទិញច្រើនហើយថង1000រមុំស្ងោផ្សិតបានស្ងោស្អំបានតុកយូរអត់បានអានេះអានេះផ្សិតចេកឬផ្សិតច្បើងអូបានយូរតដល់ក្បោកក្បៅទេឡោបានឡោថ្ងៃត្រង់បានណាដល់ពេលទិញច្រើនពេញកើតអាតាពាំងស្រស់គេទុកបានមិនថ្ងៃពាំងស្រស់តាពាំងស្រស់ទុកបានមិនថ្ងៃទុកបានយូរទុកបានខ្លះខែក៏បានរបស់ឲ្យដល់អាស្រស់លឿងលឿងហ្នឹងហើយលឿងកដៅវាដែរខ្ញុំកដៅអូអាហ្នឹងដូចទៅសឡោដែរហ្នឹងអញ្ចឹងខ្ញុំស្មានថាទុកដូចតាពាំងត្រាំបានទេទុកកើតទេកូនអូខ្ញុំទិញដល់3 4ដុំហើយមិញនឹងធ្វើមហូបអីថ្ងៃហ្នឹងមកទិញច្រើនពេកទុកនេះសិនចាំមកវិញចាំទិញទុកតាពាំងហ្នឹងក៏បានអ្នកផ្ទះមានស្អំចង់បានទឹកខ្លះដែរចាំក៏ដល់ទឹកស្អាតទៅដាក់រោលទៅទៅបាទបាច់បាច់គេនេះគ្របគ្របគ្របតែយ៉ាងណាក្លែងក្លែងទៀតទៅទៅទៅនោះសិនចាំមកវិញខ្ញុំទិញមានដៃកាន់ទេខ្ញុំទិញផ្ញើគេពីថងទៅនោះចាំជួយទិញកាន់នឹងយកទៅធ្វើអីខ្លះទេអូលក់បាត់អ្នកលក់របស់គេមែនអ្នកលក់នេះអ្នកលក់ខ្លាំងខ្លាយនេះមានអ្នកលក់ពិតទៅពេលលក់អញ្ចឹងដាច់អត់ដាច់ដាច់ខ្លាំងយកមិញរវល់ហើយអីយកមិញដល់ទៅខ្លាយតាមខ្លាយចាំណាពួកដៃប្រពន្ធដែរអត់កូនយំអត់កូនទេណាណាខ្លែឈើគេតើនឹងវីដេអូដើរផ្សារនេះខានថតយូរហើយឫសតើថតតាមព្រឹត្តិការណ៍នេះតែពេលឡើយណាយើងចង់ទៅណាស់ស្ងាយទេដើរផ្សារទៅចិត្តផ្សារតើទូរស័ព្ទពេញ memory ទៅតាប់ឡែដបោតាពាំងដល់ហើយផ្សារនេះតាពាំងជប់តាកន្លែងតែកាច់ខ្លួនគេហើយយើងទីគេបាទតែសមមានតែមានរំមានលក្ខរោមានបាទចាក់ពេញទីនេះ3100ហើយច្រើនហើយតែរឹងរំមកអូទិញច្រើននឹងទិញណាខ្លះចាំមកលើក្រោយចាំទិញតែអានេះល្អណាស់មកប្រហែល
ឡមហាផ្សំគ្រឿងស្រាច់តែឈ្ងុយក្លិនទឹកស្អ៊ីវនោះណានេះការសលិតឯងអ្នកហៅកាយគេការផលិតខ្ញុំចង់ផ្លិចឈ្មោះទៅទៅមានអ្នកលក់ទៅមានអ្នកញ៉ាំមានចាប់ប្រព័ន្ធដីឡូតែនេះបាច់តាតណាតណៃតណងបញ្ជូតណងបញ្ជូទៀតតណងសិនណានំសំប៉ងទៅទៀតញ៉ាំមិនបងតែឥឡូវស្អាតបោហើយអូមកជួបតំបន់ស្កាត់ទៅនេះមកកឡោមិនសិតច្បាល់10,000មិញមកថង1,000អារិចរិចអាចាចាយនេះគ្រឿងស្រាច់អូនេះលក់ឆ្អិនស្រាច់នេះបាក់ពេកទិញទឹកគ្រឿងស្រាច់ស្រាច់ទៅដឹងអីអានប្រាច់ណាដាក់មានសឡមជូយួនមានខមានសឡមជូកោទៀតមិនសូវមានឃើញត្រីធំធំទឹកកោឡាដាច់អស់ហើយណាដល់ពោះកោច្រើនមកយ៉ាងទីអីវិញមកអូនេះទីត្រីអូនេះមានរបស់ឆ្ងាញ់ដែរមានបងរបស់ឆ្ងាញ់មីហលអមីសួមីមីលពៅមីកឡោមីកឡាបងមានមីលពៅអត់មីលពៅក៏មានមីលពៅតែនេះដាច់សម្បើមម្លេះតូបនេះឡើងពេញឈរចាំរហងបបោទៀតហើយញ៉ាំរួចមិញនេះនំក៏ហៅនំកំពង់អត់និយាយជាមួយឡាតាលវលនំពងនំពងហ៎បាទឡាតាលវលស្ទីងអូអេសប្រេសនេះដើរជ្រុលជួទៅមកជួក្រៅនេះសិនអញ្ចឹងថានេះគេមានតូបចាក់ភួយធំដាច់មួយសិនកុំឲ្យផ្អើលវាធំពេកជួបលុយយើទៀតហើយនេះគ្រឿងសម្បត្តិដល់បើយើងស្រួលខ្សែអើទៅតាមគេក្រៃដៃមឹក1គីឡូហ្នឹងចាវិញមក2បាទបងអូទូរស័ព្ទដែរមានកាមេរ៉ាណាថតឆេកអានថតដើម្បីឲ្យមានប្រជាជនគាត់មកឆ្លងកាត់តាមហ្នឹងគាត់ចូលទិញតែហ្នឹងមានអ្នកតំបន់ហ្នឹងទិញជាប្រចាំហើយប៉ុន្តែសម្រាប់អ្នកទេសចរអ្នកអីមកពីណាពីណាឆ្លងកាត់គេលោកគេចង់ឃើញចង់អីចឹងគេចង់ទិញដែរខ្ញុំមកដល់ខ្ញុំមកតាមវីដេអូដែរណាឃើញគេថតទៅដំណងមកដែរ
មកជួរនេះមានលក់ត្រីសាច់ថានោះបន្លែកង្កែបពីកក់ពីកក់អីនេះបាយទេបងបាទទេបងទេតោះកង្កែបវិញពីកក់ពីកក់អានេះកង្កែបអានេះពីកក់អូនេះលក់ម៉េចវិញឆ្នាំ5000នេះឆ្នាំ10000អូបាទចំណោម 5,000 អានេះយកទៅបន្លាក់ទៀតចាបន្លាក់បានថាគ្រឿងបានទេបងអានេះ 10,000 តើចូលបានទេប៉ុណ្ណឹងហើយចោមកបាច់បាច់ដូចត្រីស្រស់ល្អអានេះចង់ទិញតែទិញឥវ៉ាន់គេច្រើនហើយមិនដឹងធ្វើអីស៊ីទេមានតាពាំងមានសិតអ៊ីងកែទៀតច្រើនមុខបដហើយតែឃើញកពឹសតំណងជាងតាមហ៎តាមតែកពឹសបានវាតបុកតំណងមកនេះបាលញ៉ៃបុកតែនៅតែបាយតែបាច់គេនិយាយទៅកូនត្រីលក់មិនអីបងមកកន្លោមកកូនត្រីកូនត្រីមកអាសេវានេះមកខាង2000បាន15មកយកមកយកមកខាងមកនេះមកយក15ដៃទៅបងខ្លាញ់យើងតាមគាត់មក2000ខាងគ្រូឲ្យឃើញបង1500ឯណាបងតែមួយសឡតិចណាខ្ញុំទិញទឹកទិញត្រីនេះទិញលោកតាទៀតទិញត្រីខ្លាំងយកនេះកាត់ឡើងត្រង់ល្អនៅទីកាត់ធំធំចងចង់ញ៉ាំខ្ចងយូរហើយទៀតទុកអឹងកាត់ឡោមមកក្រៅមួយហើយចង់ទៅមិនចង់ខ្ចៅចង់ណា4000មកគីឡូ40បាទគីឡូ4040អានេះខ្ចងបឹងខ្ចងខ្ចងបឹងវៀតណាមខ្ចងស្រែចាខ្ចងស្រែខ្ចងស្រែលេខខ្ចងបឹងបងតែអានេះពងក្រហមនៅពងសពងសពងសអានោះអនខ្ចងពងនេះមកខ្ចងក្រហមអូអានេះសាយអនុអនុម៉ានេះកែស្រែអានេះយើងរកបានពីប្រមាក់ថ្ងៃហើយនេះថ្ងៃថ្ងៃបងខ្ញុំគេថាយើងត្រាំយកទៅត្រូវត្រាំទឹកដើម្បីអស់អាចទៀតនេះទៅដល់យើងធ្វើបានហើយនេះមិនអាចត្រាំទឹកឬអីត្រាំទឹកយកមិនយកហ៎មិនយកមិនតាន់ជុកក្រន់ទេអីទៅដល់បុកតំបើទេបុកតែមកទេនេះទៅបុកតែមកទេដាក់ទៅអស់ដែរហើយខ្ញុំទិញផ្សិតហើយតាពាំងហើយស្លាប់ហើយហើយសមោទៀតតាពាំងនឹងប្រហុកហើយអាហ្នឹងមកមុខប្រហុកសមោប្រហុកទៀតតាពេលផ្សិតនឹងស្ងោហើយតែយើងទិញខ្យងទៅត្រូវជាមួយអីគេ3មុខបាត់ហើយផ្សិតហើយនឹងតាពាំងហ្នឹងជាមួយខ្យងហ្នឹងប្រហែលបងសុខចោបើហើទៅវិញឆ្ងាយទៀតត្រូវរកច្រើនទៀតឯងបើហើ
សុខចងខ្ញុំចូលចិត្តរបៀបចុចអាទឹកចលក់វិញហ្នឹងអាទឹកប្រហុកស្ងោទឹកប្រហុកទេចង់ទិញច្រើននេះឥឡូវចុះបាន1គីឡូ3000អត់អូចាក់បាត់អត់មានលេអាកំហំខ្លះហើយទេតែតែឲ្យនេះនេះអាចលម្អអត់ហើយខ្ញុំធ្វើចុះមកនេះអាហោធ្វើប៊ីនេះបាទហោធ្វើចឹងហើយអាហ្នឹងមកកន្លងប្រាំងស្អាតខ្ញុំមកម៉ាត់ជាតិយ៉ាឡំក្រោកណាក្ដាមខ្ញុំនេះអាធំណាមៃលឿនណាក្ដាមឲ្យទិញក្ដាមទៅក្ដាមឲ្យនោះអាធំមកកន្លង60មានអីក៏មានដែរបងទួងនេះកាប់អោបនេះកាប់ចាំនឹងកាប់តិចកាប់ចាំកាប់ស្រែបងអូកាប់ស្រែទៅតូចវិញຕົງត្រែឬຕົງចាប់អានេះຕົງចាប់អញ្ចឹងមានតែខ្ចងឯងដែលស្រែអឺហ្នឹងក៏ស្រែຕົງត្រែឬស្រែមានថ្ងៃណាទៅមានຕົງត្រែបងហ្នឹងហើយយកខ្ចងអត់មានខ្ចងចាប់ហ្នឹងអត់ទេអេគេចាប់ច្រើនណាស់ខ្ចងនេះអត់ចាប់អត់បាយចាំមើលຕົງចាប់នឹងអាមាត់វាដូចចង់មើលຕົງមួយបាទមករឿងធំទីមួយមាត់វាអត់សូវស្អាតផុតទេនេះនឹងមកបាយយកប្រភេទពួកនេះចាប់នេះនេះពួននេះប្រភេទពួនហ្នឹងចាក់ធំទៅចោះបានប៉ុន្មាននេះខ្ញុំបាន55ទេបងអូចាក់ផ្លាស់ជ្រៃវាទូ2ម៉ាត់23ហៅផងយកផ្លេចហ្នឹងហើយខ្ញុំអីទេបងសើជីវិតនេះដល់កែប្រុសអាគួនតកួនតកួនណាតកួនឆ្លក់ទឹកល្អនេះពេញស្គមស្គមហើយតកួនឆ្លក់ទឹកនេះទឹកឡើងលឿនពេកហ្នឹងនិយាយស្គកកន់និយាយឡើងម៉ាក់បាក់ហន់ឃ្លៀមមកដល់ប៉ុន្តែលេខក្បាលបាត់ហើយបាត់បានប៉ែណាខ្ញុំប្រាប់ទៅមិនធម្មតាទេមកបាច់ប្រមាណមកចាយទៅតកួនទេមកបាច់ប៉ុណ្ណឹងប្រមាណដៃគួរក្បាលស្រីគួរមានដៃគួរអូទូថ្លៃហ៎លោកមកគូចាយរមន្ត្រែច្រើនច្រើនតំណែងហើយនេះអានឹងទិញអីខ្លះទុកខ្លះលោកមកនឹងអត់សិតអូ10000អូល្អល្អ10000ណាគីឡូ10000ម៉ាន12ហ្មងមកគីឡូ10000ខ្ញុំចិត្តជើងហើយគាត់ចិត្តជើងហើយសិនតែទៅមុខសិនណាមឹកមានច្រើនទៀតណាបងអូនទៅមើលមានទាំងក្រូចមានទាំងពងក្រូចត្រីក៏ចោះប្រាអូហូលោកយាយលោកចាក់ទៀបក្តាមទៅពេញបៃជូរខ្មែរនេះលោកយាយអីគេនឹងលោកយាយឡៃទៀបក្តាមទៀបក្តាមគេលក់ម៉េចវិញ1គីឡូម៉ាន1500អានេះស្រាទៅទៀបក្តាមទឹកត្រីហ៎ខ្ញុំសុំបានស្រាឯតពាំងមកជូគេមានលក់តពាំងមកជូគេមានលក់ស្រាតពាំងមកជូទៀតនេះដៃយកនេះទៅបិទធ្វើស្រាតអត់ដែរណាអើយមិញទិញសមរទិញសមរហើយចង់បុកអំបិលតិចតិចចង់ជាមួយប្រហុកតិចឥឡូវចង់ទិញជួយទិញតិកផ្ដាំយាយបាន1គីឡូដែរ1គីឡូ1500ឥឡូវដាក់ខ្ញុំ1គីឡូណានេះចែកទៅនឹងឯងត្រីឲ្យកុំឲ្យទៅណាអូកូនត្រីទៅណាតិចណាស់តិចណាស់
មានតុងតុងចូលក្នុងបរំហើយអានេះបានតកោបុកឆ្ងាញ់ចេកចៃសបាតដែរចេកចៃបានដែរបុកធៀងតកោចេកចៃអូមើល1គីឡូមិនចេះតិចលំមុតសបានដែរដាំខ្លួនឯងឬក៏បេះហ្នឹងគេលុយយីមានដាក់មេបេះស្រែមកនោះបេះស្រែស្រែគេស្រែខ្លួនឯង1គីឡូរយហើយចាស់អើយអូលោកយីមានសមោដែរមានសមោចង់តិចប្រហែល1គីឡូមាន50មាន1ក្រុង1ក្រុង2ក្រុងក៏2ក្រុងកំងកំង1គីឡូ50ខ្ញុំទិញមិញ1គីឡូ80ចុយទិញណាណាមកមិញងប់មកទិញណាមកអូខ្ញុំមិនដឹងជាប់បាត់ចឹងគេថាកំសន់អាលទិញមកចូលដបងកំសន់អាលទិញដើរមកជុំសិនចាំទិញទៅហើយខ្ញុំសុំបើតាទៅព្រៃខ្ញុំលក់5,000ដែរបាទអូយ1គីឡូច្រើនណាស់នេះស៊ីមកភូមិទៅទុកចេកចេកបានតែចៅ1គីឡូម៉ានចៅ1គីឡូម៉ានឯងមិនចាក់វាបាទតែខ្ញុំទូចៅចាំមកក្រោយចាំមកទិញអានេះគេហៅឆ្នាំគេលុយឯងឆ្នាំនេះមានតែໃສក្នុងចិត្តឆ្នាំជាបាជំងឺគេតិចតិចជាងតកទៀតនេះអីបើសិនយើងត្រូវកម្មសិនតិចអីយើងអាចប្រើឆ្នាំនេះបានមិនចាំប្រើសិនតិចអីអូតិចក្នុងឯងយ៉ាងនេះចឹងបាទមានស្មៅអូបងប្អូនណាស្គាល់ខ្ញុំស្គាល់ទេហើយដើរតាមផ្លូវឃើញស្មានតែកំតិចអស់ហើយនេះគូនបានទីណាបងបាទអូក៏អូបទេទៅមិនហើយតាមនេះហើយលើកយេសិនចាយសិនណាស់ខ្ញុំទិញចានដល់ហើយនេះខ្ញុំចាយយូរដែរខ្ញុំនៅតែប្រាំពូនតម្លៃមកតម្លៃបាប់ឆាឆែអមឆែគូនដៅយកឲ្យថាណាតាំងបច្ច្រៃពីពោតឆែយកបងបាទឆាឆែនេះពីពោតទិញច្រើនមុខហ្នឹងខ្ញុំចាំមកលើក្រោយចាំជួយទៅហើយអាយខ្ចង់វៀតណាមនេះចង់ខ្មែរមកចង់ខ្មែរតែពងក្ហមអត់ទេអត់ទេខ្ញុំមើលឃើញអានេះវាពូចខូចហ៎ចានេះអត់ទេខ្ចង់ស្រែយើងទេបាទចង់មកណាខំបងមកចាតែនោះមានលក់នេះច្រើនដល់ស្រីអីកែបមកក្រុងលំពីនេះអាគឺនឹងអត់ណាមិនផងដល់ស្ញោបងឯងនេះឆ្នាំអីគេនេះទៅខ្មុំមកអត់ទៅខ្មុំមកខ្ញុំស្មានដល់រាំងដំណាល់ទៅខ្មុំដាក់ដបឡើងខ្ជូតហ្មងទៅខ្មុំមកជិះពីក្រុមហ៊ុនថៃអូត្រង់ស្ងោដំណងតែតិចមកតែមកជួយខ្ញុំត្រង់ទួយ
នំបាញ់ចុកនំបាញ់ចុកសម្លខ្មែរអស់ហើយតែប៉ុណ្ណឹងត្រោតចូល3000តែយើងងាកមកខាងនេះវិញឃើញបាក់លុបគូអពេញដល់ចោះចោះនំបាញ់នេះនៅក្នុងផ្សារម្ដងបើសួរតម្លៃគាត់ណាចុះនេះ1គីឡូម៉ែត្រចុះ60ដល់60 1000អានេះគួរធំអាតោះនេះ60ដែរអូចុះគ្នាតម្លៃតាមមុខមកគាត់លក់តម្លៃទាំងនេះមាន A B A អត់បងមានមានអូតគួនអត់ទេមាន AC បងដៃគួនតគួនទៅចាក់មកទៀតឯងបងនេះអីមកអានេះ55ព្រោះនេះ40ហើយយំដៃទេមណាខ្ញុំធំទៅធំចាំបានអានេះតែស្ទើរថាវិការបានបានចង់បានអានេះវិញឡាយយើងទៅឲ្យអុលផងទៅវិញឯងគួននេះមកកឡោ4000បាទ5កឡោ5កឡោ5កឡោ20000អឺ20000ចាប់បាទចង់ពាក់កាតាការបាទ5កឡោហ្នឹងសង់បាទតែចាប់តែក៏មានដែរក្រាប់5ចាប់2000ទៅ5កឡោតែអត់មានលាងាប់ណែមើលទៅដូចមានងាប់ណែអត់មានងាប់ងាប់ស្អុយញ៉ាំមិនកើតទេទៅដល់ពេលនេះងាប់ទៅបាយដាក់ទៅដែរប៉ះគូតអាណាប៉ះគូគឺចេញមកដាក់ឲ្យលើ5000ឥឡូវយូអានេះតា3បានណាយូអាថប់បាន2ចា3កឡូអូងាប់បាត់ហើយខ្ញុំយូបាក់ខ្នងបាត់ហើយចា3កឡូថែមទៅទៀតអូខេនេះគេដើរណាអូខេខំទៅទៀតនេះវាយចេញទៅខាងណាបាយស្បែកលោកឲ្យនេះបងត្រីប្រាมันอยู่ទៅកំពង់លក់ឯងអត់គឺការអ្នកកំពង់ទិញលក់ប៉ុន្តែនេះមានម៉ូយប្រាយលក់បាទប៉ុន្តែប្រហែល1000 2000បាទ2000បងអ្នកកំពង់ប៉ុន្តែ3000 4000បាទនៅស្រែដែរតែប្រូខ្យងស្រែបាទមានទេដល់ពេលអ្នកលក់រោបានខ្ញុំឆ្ងល់អ្នកលក់លក់មិនតែម្នាក់ណាអឺនៅក្នុងស្រែដូចគ្នាវាស្នាខុសគ្នាអាយនឹងអាចលោហើយប៉ុណ្ណឹងអេអូខេរីអនុឲ្យទៀតបាទចាំងណាំងណាចាំងណាំងណាចាំងណាំងណាអានេះអានេះកៃកំមលនេះប្របាងលុយពេលធ្វើការផង1 2 3 4គាត់នេះអត់មានចេញអីកាយវិការអីហ្នឹងអាគេຕົកចិត្តថារស់ហ្នឹងសោះអរគុណច្រើនបងរស់អាម៉ត់ពេញពេញទេតែមិនចង់ស្អុយអីទេវាមិនស្អុយក៏វាចង់ស្អុយដែរចង់ទៅអីចង់ហូបហូបចង់នេះឆ្ងាញ់ជាងពួកអញតាមហ្នឹងលេខ1នេះល្អឆ្ងាញ់ចង់លេខ1បងអូតគួនតគួន3000 3000តគួនដៃគួរបាច់500 500ដៃគួរតាម5ឆ្នាំ2000 2000ឥឡូវរើសតិចចង់បាន1គីឡូ
ឥឡូវ5000បានណា5000 2000 2000ណាបងខ្ញុំយក2គីឡូបានតែអ្នកខ្ញុំបើយកខ្ញុំទាំងអស់ហ្នឹងបើយកតែខ្ញុំទាំងអស់មានអត្រាអញ្ចឹង1គីឡូ5 3 គីឡូដឹងហើយនេះ3គីឡូអញ្ចឹងនេះ1គីឡូអញ្ចឹងអានេះកន្លះគីឡូបងអើយបាត់ខាងនេះមកជូរវាយបាច់ជើងទៅអោបបាទសាំងទៀបមិនមុនទិញ1គីឡូ7000ទៅសួរគាត់ទី5000 1គីឡូមកសាំងទៀបនេះហ៎សាំងទៀប40បងអូទីថ្លៃជាងដល់មែននៅសាពោទីវង60ស្ទះបាត់អូធ្ងន់នឹងចောင်းនៃឡើង4គីឡូទេអោបងអើយប៉ែក្លៀនតប៉ែទៀតអើយលក់មិនតប៉ែអ្ហ៎បានផង1000ផង1000ចង់តិចមកថងតាខ្ញុំមកថងមើលយកអាខ្មៅមកមិនសូវសង្វឹងអាប៉ែទៀតអើមើលនឹងប៉ែទៀតហាត់ជាតិត្រីងៀតត្រីស្អាតបណ្ណាវិញគ្រឿងតេះគ្រឿងតេះក៏អត់មានទឹកតោទឹកត្រីដែរដល់សាប់ទៀតហើយណាណៃទុកអីអញ្ចឹងបានខ្ញុំមិនចង់មកផ្សារមកទិញទាំងអស់លក់អីទិញដល់ឥឡូវច្រើនមែនតើណាឆ្លៀតទិញផ្សិតគាត់បានពីថងទៀតដើម្បីឲ្យគាត់ទុកចិត្តថាយើងនិយាយពាក្យសច្ចៈយើងថាជួយទិញគាត់ហើយហើយទិញយកទៅសិននឹងធ្វើអីទេច្រើនណាស់វត្តរកាមានលក់មានផ្សាររកាមួយទៀត
តែតោទេផ្សាក់នេះមិនធំអញ្ចោទេបន្តទៅទៅមហោគុំសើសុខខ្លួនមកនេះញ៉ាំបាយហើយផាយគេសិនចង់ចៅឲ្យទឹកនេះចោលក្នុងនឹងខ្លះដែរហើយតនាវាអណ្ដែតបាក់គូតចែបានវាងាប់អញ្ចឹងនឹងថាមានងាប់អត់ទេបើវាអណ្ដែតច្រើនជាងលិចនៅលិចទៅប្រហែលនេះគេថាផ្សារបឹងរៀងថោកថោកដោយកន្លែងដោយថ្ងៃទេវិញអានេះ2000អានេះ2500 មកគីឡូមកខាងនេះទិញនៅក្នុងភូមិតូបក្នុងភូមិគឺថ្លៃដែរព្រោះអត់ទៅទិញហ្នឹងបើអាកំពុំវាមកគីឡូ12000មក10000តាមកន្លែងឡាននេះឆ្អិនហើយទាំងយឺតម៉ោងតិចហើយម៉ោង1កន្លះបាយថ្ងៃត្រង់រំដល់ឆ្អិនបុកបាក់ហ្នឹងធ្វើតម្រូវខ្ចង់ផងបន្តែយើងញ៉ាំបាយសិនជក់នេះធ្វើតម្រូវខ្ចង់ផងអូខេញ៉ាំបាយទាំងអស់គ្នាអញ្ចឹងចង់ឲ្យបងប្អូនទស្សនារូបភាពច្បាស់ដំបូងយើងដុសសឡដាក់ក្នុងបាយមកសឡហ្នឹងគឺចិត្តខ្ចង់មែនទែនស្អំបេះមិនអស់ផងបន្តែមិនអីទេឲ្យតែឆ្អិនស៊ីទាំងអស់ញ៉ាំទាំងអស់អូប៉ណ្ណេះដល់ជាតិហើយដាក់ជាមួយជ្រក់ជក់របស់នេះស្ងោរហ្នឹងល្មមហើយកុំដាក់ជក់ច្រើនពេកទៅហើយចាស់តិចបែក
ហើយបើយើងកាត់ជា2ល្អព្រោះយើងវែងពេកស្វិតដាក់ហាំដាក់លេបនេះត្រូវដាក់មួយប្រហុកឆៅប៉ុន្តែធ្វើអត់តន់ដាក់ញ៉ាំជាមួយជ្រក់ហ្នឹងក៏បានដែរបោកច្រាមនេះចាច់ដាច់ហ្មងឃើញណាហើយព្រឹកមកបានសម្បងមកចានលើម៉ោង 7:00 ហ៎ឃើញឡើងញោដៃឯងអូញោដៃតាមជ្រុំតិចអេកុំថាដល់ហិលញ៉ាំចានតិចហិលណាស្អំស្ទើyou
្ពាំងអីគេត្ពាំងព្រិចខ្ញុំមានតែធំជាងនេះគាត់ត្ពាំងព្រិចត្ពាំងព្រិចប៉ុណ្ណឹងឯងបងធំជាងនេះមានត្ពាំងអស័យអស័យស្រុកឯងทําตึกสดตกอยู่ตะลุในกลายอ่องจันมันนี่บักคายมาอยู่บ้านแខ្ចងឥឡូវមកវិញហើយញ៉ាំបន្តទៀតអាស្ងោរនេះវិញញ៉ាំសរុបចឹងមិនស្ងាញ់ស្ងប់ចាមុនហ្នឹងឥឡូវមកលឹមថាបានញ៉ាំបាយកៅដំណក់ទឹកភ្លៀងហើយអត់ទៀងតោះមិនដឹងរៀងអញ្ចឹងទៅញ៉ាំនៅក្រៅតោះមកយកដុតដុតចោលអានេះបានខ្ចង់ធំធំផងអស់អូគាត់សរីរីរីអូបើតាន់អស់ផងខ្ចង់នេះទៀតដាក់ពេញប្រទេសមកឃើញស្អាតកាត់ជួយតិចមកអូ
សំបីតែអាក្មេងក្មេង10ឆ្នាំក៏វាឆាប់យល់យ៉ាងហ្នឹងដែរមើលមកអ្នកកោះខ្យងឯងនិយាយថាមនុស្សខ្យងឯងហ្នឹងអាងឹតឈឹងឯងបាំងខ្យងគេដោះបរិយាកាសមកនេះម្ដងចង់យួនដូចខ្ញុំស្ងម្ដងនេះតែខ្ញុំហ្វ្រីឲ្យពីអ្នកអង្កត់ហ៎ចូលតឯងហ៊ានហ៊ានកេកណែខ្ញុំដេកខ្ញុំទៅដេកក្នុងព្រៃណែខ្ញុំទៅដេកអឺជឿទៀតហ្នឹងចូលវិញជឿទៀតហ្នឹងសុំមកគេដល់ចាប់ចងចាប់អីគេថាបោះតង់វាពិបាករឿងជង្គង់តិចយើងត្រូវរកអីរុំរុំជង្គង់អេយ៉ាងណាលើស្មៃលើស្មៃភ្លៀងហើយមិនសល់មួយថ្ងៃមួយម៉េអីរឹងម៉ាន់ទេវាអាចឈឺខ្នងយើងដេកហ្នឹងតើយើងចាក់ចងចាក់ចានហើយយើងតាំងបាត់ដបងការចាក់ហើយប្រគុណគូនចាក់ឡាបោនេះព្រោះអីអាចក្រានហ្នឹងមិនថាគាត់ធ្វើរបៀបម៉េចព្រោះអីធ្វើចក្រានវាមានស្អីស្អីរបស់គេមកសេតអញ្ចឹងណាហ្នឹងហើយហើយជួនកាលចក្រានតែចាក់វាមានហ្នឹងហើយមានស្អីមានស្អីអញ្ចឹងខ្ញុំក៏មិនដឹងថាគាត់គិតទៅលើស្អីខ្លះដែរអារបស់ឆ្ងាញ់គេចាក់ឲ្យចេះចាញ់ចេះបាទយើងអត់តោអត់តោចុយមើលវាធ្វើទៅដែរបាទឯងទេហ្នឹងកាមអេស្គេចាក់តាមពីក្រោយរួចទៅអារួចដាក់ទៅលើហ្នឹងតែមិនទៅដេកដំបងដេកតែឯងផ្លេកឡើងមែនណាស់ក៏ដើរទៅដេក